បាទសម្រាប់ថ្ងៃនេះសូមជម្រាបជូនព័ត៌មានសង្គមមួយទៀតក្រោមចំណងជើងថាអគ្គស្នងការនគរបាលជាតិចេញសេចក្តីណែនាំនិងព្រមានដល់មន្ត្រីនគរបាលលោកបំពង់អគិភ័យតាមខ្នងផ្ទះពលរដ្ឋហាមទាមទារកម្មរៃសេវាផ្សេងផ្សេងភ្នំពេញយោងតាមគេហទំព័រ Facebook ផ្លូវការរបស់នាយកដ្ឋាននគរបាលបង្ការពន្លត់អគិភ័យនិងសង្គ្រោះអគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងកាលពីវេលាថ្ងៃត្រង់មកថ្ងៃទី19ខែមករាឆ្នាំ2019នេះថាសូមជម្រាបជូនសាធារណជនគ្រប់រាជធានីខេត្តឲ្យបានជ្រាបថាអគ្គស្នងការដ្ឋាននគរបាលជាតិបានចេញសេចក្តីណែនាំលេខ012បាទសនណដល់មន្ត្រីនគរបាលអគិភ័យអាជីពនៅការមិនអនុញ្ញាតឲ្យចុះតាមខ្នងផ្ទះប្រជាពលរដ្ឋតាមមូលដ្ឋានគ្រប់រាជធានីខេត្តដើរលក់បំពង់អគិភ័យឬទាមទារកម្រៃសេវាផ្សេងៗពីប្រជាពលរដ្ឋតាមខ្នងផ្ទះគ្មានច្បាប់ឬលិខិតបទដ្ឋានកតយុត្តដែលតម្រូវលើថ្លៃសេវានោះទេឧទាហរណ៍ថ្លៃបានឬតែមបាត់លើបំពង់ពន្លត់អគិភ័យដោយបានភ្ជាប់លើពីកាយបាត់មិនត្រឹមត្រូវដោយខាងក្រោមករណីប្រជាពលរដ្ឋគ្រប់មូលដ្ឋានបានជួបករណីនេះសូមរាយការណ៍មកនាយកដ្ឋានឬអគ្គស្នងការដ្ឋាននគរបាលជាតិតាមរយៈលេខទូរស័ព្ទ017ឬលេខ0787055705បាទសូមជួយ share បន្តបានដល់គ្រប់គ្រប់គ្នាបាទនេះគឺជាសេចក្តីណែនាំបាទកុំភ្លេចជួយ like និង share ដើម្បីចែកចាយដំណឹងផងបាទសូមបញ្ចប់ព័ត៌មានខ្លីត្រឹមតែប៉ុណ្ណេះអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាបាទរបស់ពុកម៉ាក់ប៉ុនទាំងអស់បាទចុងក្រោយកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗអរគុណសូមជម្រាបលា